យីស្រីឆ្នាំនេះស្វាននេះទៅហើយមិនទាន់មកទៀតរវល់តែញ៉ែគ្នានឹងហើយមើលទៅមិនបានទេខ្ញុំមិនបណ្ដោយឲ្យនាងសោយសុខទេអូនឹកឃើញហើយអឡូស្រីឆ្នាំនាងនៅឯណាយីចេះសួរតកាដែរក្រែងប្រាប់ឲ្យតាថាមកញ៉ាំបាយប្រកាសជានៅកន្លែងញ៉ាំបាយហើយអាគាត់ឯងមានការអីដែរអឺខ្ញុំរអិលដួលក្នុងបន្ទប់ទឹកនាងមកជួយខ្ញុំផងចាំមើលស្រីឆ្នាំនោះនៅមិនមកទៀតអីកុំសង្ឃឹមថាខ្ញុំឲ្យនាងផ្អែមល្ហែមជាមួយអាគាត់កាកដានោះឲ្យបានសោះអេអេឡងនិយាយមិនថាដឹងស្អីផងចេញបាត់បាត់ហើយអាគាត់នេះរករឿងឈឺឲ្យឯងទៅក្បែរទៀតហើយមានរឿងអីមែនទេនាងដែរចាចាគឺលោកឋានគាត់ដួលក្នុងបន្ទប់តែមើលយ៉ាងប្រញាប់ត្រឡប់ទៅវិញទៅទៅបានអូមានរឿងចឹងផងហ៎តោះចឹងប្រញាប់ទៅនិយាយហើយឋានក៏ព្យាយាមធ្វើពុតជាដួលបិទមែនតែអ្នកណាទៅដឹងថាឋានបែរជាដួលអកគូតមែនតែនោះកម្មបិទមែនអ្នកកំឡោះជើងល្អអើយអុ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 យដើរនឹងកាកដាដើរចូលព្រមគ្នាអមតាហើយលោកប្រុសអភិជនមិនក៏សុកសុកមកដេកក្នុងបន្ទប់ទឹកទៅវិញយីស្រីឆ្នាំនេះនៅមកសួរធ្វើពើទៀតនាងពិតជាគ្មានចិត្តមែនខ្ញុំឌូប៉ុណ្ណឹងហើយនៅមកផ្លែផ្កាទៀតណាអញ្ចឹងក៏បានចាំខ្ញុំជួយលើកលោកឯងអូមិនបាច់ទេអ្នកនាងដែរការងារធ្ងន់បែបនេះទុកឲ្យខ្ញុំជាអ្នកជួយណាចាល្អណាស់អរគុណលោកច្រើនហើយលោកពិតជាសុភមបរិសុទ្ធមែនអូដល់ក្តីរីករាយណាស់អ្នកនាងដែរបានហើយនៅសារសងគ្នាដល់ណាទៀតកាលណាបានលើកខ្ញុំឡើងអូហូសុំទោសលោករវល់តែនិយាយគ្នាភ្លេចលើកលោកឡើងហើយតោះតោះអញ្ចឹងក្របឡើងចាំមើលណាស្រីឆ្នាំត្រង់គេសរសើររហូតបើជាមួយជើងវិញគិតតែដូចដងចាំមើលអាឋានម្នាក់នឹងតាមញ៉ែនាងឲ្យទាល់តែបានអរគុណហើយលោកបាទមិនអីទេលោកឋានថ្ងៃក្រោយប្រុងប្រយ័ត្នបន្តិចណាប្រយ័ត្នឈឺខ្លួនជាងនេះមិនអីទេលោកកាកដាត្រូវប៉ុណ្ណឹងសមមកគេហើយមិនជាណាស្គីននោះណានាងនៅមានមុខមកសោចំអកខ្ញុំទៀតហ៎អអញ្ចឹងខ្ញុំគិតថាលាអ្នកទាំងពីរទៅសិនហើយណាចាំថ្ងៃក្រោយចាំមកលេងលោកឋានទៀតណាចាលោកនិយាយចប់កាកដាកដាចេញទៅប៉ុន្មានថ្ងៃក្រោយមកណាស្រីឆ្នាំខ្ញុំនៅតែផ្ទះពិតជាអប់សុកណាស់ដោយប្រសិនទៅហើយនាងជួយនាំខ្ញុំទៅខាងក្រៅបន្តិចបានទេឬក៏ទៅផឹកកាហ្វេក៏បានដែរហើយលោកឯងនេះមិនចេះតែស្ងៀមសោះណៅអ្នកនាងមនុស្សធ្លាប់ទៅដើរលេងសប្បាយមានស្រីស្អាតស្អាតសិចស៊ីកំដរឲ្យមកដេកក្នុងផ្ទះមួយកន្លែងចឹងវាពិតជាធុញថប់ណាស់អើអើនឹងហើយមកពីខួរក្បាលលោកវាគិតតែពីរឿងស្មោកគ្រោកអញ្ចឹងបានចេះតែនៅមិនស្ងៀមនឹងណាស្រីឆ្នាំកំបោបាច់ហោហាយច្រើនពេកស្រេចថានាំខ្ញុំទៅអត់អូខេខ្ញុំនាំលោកទៅក៏បាននិយាយមិនទាន់ចប់ផងចៃដនអីកកដាមកលេងដាវចំពេលតែម្ដងអូហោសួស្ដីអ្នកនាងដាវលោកឋានអូហោលោកកកដាមកចំពេលតែម្ដងខ្ញុំកំពុងតែចង់ទេឲ្យលោកត
ៅផឹកកាហ្វេជាមួយគ្នាម្យ៉ាងបានលោកជួយគ្រាលោកឋានទៅផងខ្ញុំតែម្នាក់ឯងទៅមិនរួចទេអូខេបានតើសម្រាប់អ្នកនាងដាវខ្ញុំធ្វើបានគ្រប់យ៉ាងណាបាទផ្អែមល្ហែមណាស់ណោះដាវបានអស់រទេះរួញឲ្យឋានណោះនាងក៏ប្រាប់ណាស់ថាខ្ញុំត្រូវជិះរទេះរួញនេះចេញទៅក្រៅចុះលោកគិតថាខ្ញុំយកមកនេះទុកជិះខ្លួនឯងមែនបានលោកមិនជិះចេញទៅក្រៅបានយ៉ាងម៉េចចង់ឲ្យពួកខ្ញុំលីលោកឬយ៉ាងម៉េចអត់ទេខ្ញុំគឺជាកូនអភិជនឲ្យមកអង្គុយលើរទេះរុញមិននឹងសំទៅណែលោកភ្នាក់ខ្លួនឡើងពេលនេះលោកគឺជាជនពិការបាទមិនជិះរទេះទេអញ្ចឹងមិនបាច់ទៅទេជិះក៏បានដែរស្លាប់ហើយជីវិតដ៏ថ្លៃថ្នូររបស់ខ្ញុំត្រូវមកបញ្ចប់លើរទេះរុញនេះហើយហើយត្រាំម៉ានណាគាត់នេះរឿងច្រើនមែនសួស្តីអ្នកទាំងបីត្រូវការអីដែរអូគឺយកកាហ្វេ2កែវហើយ Grand Tea 1កែវមកណាសុំផ្អែមបន្តិចណាអេអេជប់សិនសុំផ្អែមតែ2បានហើយកាហ្វេមួយទៀតសុំល្វីងបន្តិចមកណាអូអូក្រែងអ្នកនាងដើរញ៉ាំ Grand Tea ឯងចុះមិនក៏យកកាហ្វេល្វីងទៅវិញអូគឺខ្ញុំក៏មកឲ្យលោកឋានហ្នឹងណាឃើញថាមួយរយៈមុននេះចូលចិត្តផ្អែមឡើងខាកោទៅហើយតែមួយរយៈក្រោយនេះវិញឃើញថាត្រូវរសជាតិល្វីងល្វីងឡើងសាំទៅហើយបាទចូលចិត្តហើយពេលនេះខ្ញុំក៏ជួយកម្មងឲ្យទៅយីស្រីឆ្នាំនេះយកចិត្តខ្ញុំដល់ថ្លើមប្រមាត់ខ្ញុំណាស់កំពុងតែអង្គុយចាំកាហ្វេកាក់ដាក៏ដើរទៅបន្ទប់ទឹកស្របពេលមានស្រីម្នាក់ស្លៀកសិចស៊ីដើរចូលមកឋានក្រឡេកឃើញហើយមើលមិនដាក់ភ្នែកសោះអាយ៉ាស្រីម្នាក់នេះតំណងដល់ហើយអាយ៉ាប្អូនប្រុសខ្ញុំដូចជាមានព្រឹត្តិកម្មបន្តិចហើយតើអាយ៉ានៅមិនទាន់អស់សង្ឃឹមទេកំពុងតែសប្បាយចិត្តស្រាប់តែអ្នករត់តុកលើកាហ្វេមកមិនប្រយ័ត្នក៏ធ្វើឲ្យកំពប់កាហ្វេលើជើងលោកឋានលោកឋានស្រែកអយយក្តៅណាស់អូយអូយក្តៅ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 អូយអូយអីឡោះឲ្យខ្ញុំសុំតើខ្ញុំគ្មានចេតនាទេដើរឃើញបែបនេះក៏ឆ្លេះឆ្លាយយកក្រណាត់ទៅជូតឲ្យឋានភ្លាមយ៉ាងម៉េចទៅហើយលោកលោកឈឺខ្លាំងទេអូមិនអីទេឈឺតិចៗទេអរគុណហើយដែលបារម្ភពីខ្ញុំណាឋានអើយឈប់មានកំណត់អីផ្ដេសផ្ដាស់ទៀតពេលនេះមានតែស្រីម្នាក់នឹងទេដែលនៅក្បែរខ្ញុំរហូតមកដាវភ្នាក់ខ្លួនក៏រកលេសអេណែណាបារម្ភពីលោកខ្ញុំគ្រាន់តែភ្នាក់ផ្អើលតាខ្លាចលោកនេះវាកាន់តែឈឺធ្ងន់ហើយខ្លាចត្រូវលោកប៉ារបស់លោកមកស្ដីបន្ទោសឲ្យខ្ញុំព្រោះមើលថែលោកមិនបានល្អខ្ញុំប្រកាសជាត្រូវកាត់ប្រាក់ខែមិនខានខ្ញុំដឹងហើយស្រីឆ្នាំអេអេអ្នកណាទៅដឹងទៅថាស្រីឆ្នាំរបស់យើងក៏បាក់ចិត្តទៅលើឋានដែរគ្រាន់តែមាត់រឹងកាក់កដាក៏ដើរមកវិញល្មមអេមានរឿងអីហ្នឹងហើយមិនបានជាលោកឋានប្រឡាក់អស់អញ្ចឹងអូគឺមានឧបទ្ទហេតុតិចតួចខ្ញុំគិតថាយើងគួរតែត្រឡប់ទៅវិញហើយណាអូបាទអញ្ចឹងក៏បានដែររៀបនឹងចេញទៅឋានស្រាប់តែបានជួបមិត្តភក្តិដែលមានចរិតព្រានឧស្សាហ៍ដើរស៊ីផឹកជាមួយគ្នាគឺដេវីតអេសម្លេចឋានហើយបាត់មុខទៅដែរយូរម្លេះមិនបាត់ជាឯងមកអង្គុយលើអាទេរុញទៅវិញអូដេវីតទេអូគ្នាបានជួបឧបទ្ទវហេតុបណ្ដាលឲ្យជើងពិការដើរលែងបានហើយអឺមិនមែនទេអូយចូលរូបសោកស្ដាយផងដែរសម្លេចណែសម្លេចបើបានចេញដើរអីនាំគ្នាទៅផងណាគ្នារាល់ថ្ងៃនេះអបសុកដល់ហើយអីនេះបកកែលេងសោកដាស់
ជើងរបស់ឯងចឹងបើយើងដប់ឯងទៅមិនខ្វះគេស្លាប់ហើយឯងគ្នាគិតថាឯងនៅដេកផ្ទះមើលថែខ្លួនវិញទៅល្អជាងដែរណែណែនេះឯងអើយអើយយ៉ាងម៉េចទៅហើយអ្នកប្រុសថ្លៃថ្នូរមើលសណ្ដានមិត្តភក្តិលោកចុះណាហើយឈប់គិតទៅយ៉ាងណាក៏នៅមានខ្ញុំអូអូនៅមានម៉ាក់ប៉ារបស់លោកដែរដែលនៅស្រឡាញ់មើលថែតាមលោកឲ្យតែលោកធ្វើខ្លួនឲ្យមានប្រយោជន៍បន្តិចគាត់សប្បាយចិត្តណាស់ទៅហើយឋានមិនមត់ហើយក៏គិតពិចារណាឡើងនៅទង្វើរបស់ខ្លួនកន្លងមកព្រឹកស្អែកឡើងឋានកំពុងអង្គុយពិបាកចិត្តតូចចិត្តនឹងវាសនារបស់ខ្លួនដែលធ្លាក់ខ្លួនពីការទាំងវ័យក្មេងបែបនេះហើយត្រូវស្រីស្រីរបស់ខ្លួនរត់ចោលអស់ថែមទាំងមិត្តសម្លាញ់ក៏សោកចំអកខ្លួនទៀតត្រូវមិត្តសម្លាញ់សោកចំអកឲ្យខ្លួនទៀតនោះក៏ត្រូវតាំងចិត្តសាជាថ្មីនិងព្យាយាមផ្លាស់ប្ដូរខ្លួនឯងឲ្យក្លាយជាមនុស្សមានប្រយោជន៍វិញម្យ៉ាងក៏ដើម្បីស្រីឆ្នះដើរផងដែរព្រោះមួយថ្ងៃទៅមួយថ្ងៃខ្លួនកាន់តែលងស្រឡាញ់ដើរជ្រៅទៅហើយកំពុងតែស្លងអារម្មណ៍ស្រាប់តែឮសម្លេងម៉ាក់របស់គីស្រែកកូនប្រុសសំអប់ចិត្តម៉ាក់នៅឯណាកូនហ៎អ្នកម៉ាក់អំតើបាទអ្នកម៉ាក់កូននៅទីនេះម៉ាក់មកមើលកូនហើយមែនទេចាស់កូនម៉ាក់ពធអើយអើយមិនបាត់ទៅជាបាត់ហ្នឹងម៉ាក់អាណិតកូនណាស់កូនសំឡាញ់យ៉ាងម៉េចហើយអាកូនជើងល្អរសជាតិដើមមិនបានបែបនេះល្អហើយដែលមិនស្លាប់នោះអូឮមកថាអាប្អូនរបស់ឯងលែងដំណើរការហើយមែនទេអូយលោកប៉ានេះកូនខ្លាចទៅជាមនុស្សពិការប៉ុណ្ណឹងទៅហើយប៉ាអត់មានចិត្តអាណិតកូនអីខ្លះទេអីហើយអាប្អូនរបស់កូនកូនទេរួចហើយកាលពីម្សិលមិញវាមានព្រឹត្តិកម្មតិចតួចដែរមិនមែនមិនដំណើរការទាំងស្រុងទេលោកប៉ាមែនហើយប៉ាវាចេះតែថែកូនចឹងទៅកើតយីអញ្ចឹងម៉ាក់នៅមានសង្ឃឹមរឿងចៅហើយកូនអឺល្អហើយកុំឲ្យផុតពូជអញហើយនេះជាកម្មដែលឯងបានសាងមួយថ្ងៃមួយថ្ងៃគិតតែរឿងអត់ប្រយោជន៍យ៉ាងមិនទៅហើយអូនអូនរបស់ឯងរត់ចោលអស់ហើយមែនទេមិនបាច់មកចំអកឲ្យកូនទេលោកប៉ាកូនដឹងខុសហើយថាពួកនាងនេះមិនបានស្រឡាញ់កូនស្មោះទេល្អហើយនៅមានសារធាតុជាមនុស្សដែរតើចេះដឹងល្អអាក្រក់បានហើយឲ្យវាឈប់ថែកូនទៀតទេគ្នាដឹងខុសហើយណាហាលោកប្រធាននិងអ្នកស្រីប្រធានពលលោកអញ្ចឹងមកដល់តាំងពីពេលណាដែរអូដៅខ្ញុំទើបតែមកដល់មុននេះបន្តិចនេះឯងម៉ាក់វានេះជាដៅជាប្រធានរបស់ឋានហើយនាងជាអ្នកមើលថែឋានផងដែរអូហូនាងមែនទេជាអ្នកនាងដៅអូយស្អាតណាស់តាខ្ញុំសូមអរគុណអ្នកនាងហើយដែលមើលថែទាំឋានកន្លងមកចាស់មិនអីទេអ្នកស្រីប្រធាននេះជាតួនាទីរបស់ខ្ញុំទេព្រោះតែខ្ញុំតាមលោកឋានទៅជាបែបនេះអើអើកុំរំលឹករឿងចាស់អីមិនអីទេកូនឋានពេលនេះក៏គួរតែដឹងខុសត្រូវពីទង្វើអាក្រក់របស់គេខ្លះហើយកន្លងមកដើតោះចេញទៅក្រៅជាមួយខ្ញុំបន្តិចខ្ញុំមានរឿងចង់និយាយជាមួយនាងយ៉ាងម៉េចហើយអ្នកនាងដើឋានមានសង្ស័យអីខ្លះទេពីរឿងដែលប្រាប់គេថាត្រូវពីកោអស់មួយជីវិតនោះហើយចរិតគេយ៉ាងម៉េចដែរឥឡូវចាលោកប្រធានលោកឋានគេមិនដឹងអ្វីទេហើយពេលនេះក៏រៀងស្ដាប់គ្នាបានជាងមុនដែរល្អហើយអញ្ចឹងកំពុងតែនិយាយគ្នាស្រាប់តែទូរស័ព្ទរោម៉ារបស់ឋានទៅទូរស័ព្ទយើងមានរឿងឯងគម្រោងនោះត្រូវអតិថិជនធំរបស់យើងមិនពេញចិត្តលុបចោលកិច្ចសន្យាហើយចុះលួយរាប់លានដែលយើងបន្តដាក់ទុនធ្វើគម្រោងនោះមិនអាសាបងទៅហើយទេអី
និយាយមិនតន់បានប្រមាណផងគាត់ក៏ដួលសន្លប់បាត់ទៅលោកប្រធានលោកប្រធានជួយផងជួយផងលោកប្រធានដួលសន្លប់ហើយហ៎មានរឿងអីទៅស្រីឆ្នោះលោកប៉ារបស់ខ្ញុំកើតអីមែនទេហ៎ប៉ាវាបងកើតអីហ៎លោកប៉ាដល់តើលោកប៉ារបស់ខ្ញុំគាត់កើតអីលោកប្រធានកំពុងតែនិយាយទូរស័ព្ទជាមួយខ្ញុំសោកសោកស្រាប់តែខាងក្រុមហ៊ុនខលមកប្រាប់គាត់ថាក្រុមហ៊ុនជួបបញ្ហាត្រូវម្ចាស់ភីអូនផ្សេងដកហ៊ុនភ្លាមដោយខាងនឹងរឿងគម្រោងនៅឯប្រទេសចិនត្រូវអតិថិជនប្តឹងរឿងទាមទារសំណងវិញនោះគាត់លឺហើយក៏ដូរសន្លប់តែម្ដងទៅអេចូលលោកដាក់បានហើយអីនាងកំតន់សួររឿងនឹងអីឆាប់យកលោកប៉ាខ្ញុំទៅមន្ទីរពេទ្យភ្លាមទៅលោកមកដល់មន្ទីរពេទ្យលោកគ្រូពេទ្យពេលនេះលោកប៉ារបស់ខ្ញុំយ៉ាងម៉េចទៅហើយយ៉ាងមិនទៅហើយលោកគ្រូប៉ែនអូខ្ញុំមានដំណឹងល្អនិងដំណឹងអាក្រក់និយាយមកចោះលោកគ្រូប៉ែនខ្ញុំទទួលយកបានណាបាទគឺអ្នកជំងឺនៅពេលនេះឆ្លងផុតពីគ្រោះថ្នាក់ហើយតែអ្នកជំងឺគាត់ឡើងឈាមខ្ពស់ពេកធ្វើឲ្យដាច់សរសៃឈាមខួរក្បាលមួយវិញទៀតមួយផ្នែកនៃសរីរាង្គរបស់គាត់ក៏លែងដំណើរការដែរពុទ្ធោលោកប៉ាលោកគ្រូប៉ែនចុះមានវិធីអ្វីអាចជួយលោកប៉ាខ្ញុំបានទេអូគឺថាឱកាសគឺមានតិចណាស់ត្រូវប្រើពេលវេលាពេលនេះគាត់មិនអាចដើរបានទៀតទេហើយលោកត្រូវប្រុងប្រយ័ត្នណាស់កុំឲ្យអ្នកជំងឺគិតអ្វីដែលពិបាកចិត្តខ្លាំងពេកហើយពេលនេះអ្នកជំងឺមិនអាចដើរបានទៀតទេលោកត្រូវព្យាយាមបង្ហាត់គាត់ដើរយូរយូរទៅគាត់នឹងអាចមានឱកាសដើរបានវិញដូចដើមហើយសំឡងហើយដល់ពេលនេះគាត់អាចនិយាយបានពីថ្ងៃក្រោយមកលោកប៉ារបស់ឋានក៏ដឹងខ្លួនលោកប៉ាអ្នកម៉ាក់អ្នកនាងដៅលោកផាត់ដឹងខ្លួនហើយប៉ាវាបងយ៉ាងម៉េចទៅហើយលោកប្រធានយ៉ាងម៉េចទៅហើយខ្ញុំមិនអីទេកុំរំអីណាឋានកូនប្រុសពេលនេះក្រុមហ៊ុនរបស់យើងជួបបញ្ហាធំហើយប៉ាគ្មានអ្នកណាក្រៅពីកូនទេប៉ាសង្ឃឹមលើកូនហើយណាអ្នកនាងដៅខ្ញុំសូមឲ្យអ្នកនាងជួយស្រោចស្រង់ក្រុមហ៊ុនរបស់ខ្ញុំផងណាចាមិនអីទេលោកប្រធានខ្ញុំនឹងខំប្រឹងអស់ពីសមត្ថភាពលោកប៉ាកូនដឹងខុសហើយចាប់ពីពេលនេះទៅកូននឹងខំប្រឹងស្ដារក្រុមហ៊ុនរបស់យើងឡើងវិញលោកប៉ាទុកចិត្តលើកូនចោះកូនឈប់ធ្វើខ្លួនឲ្យជាមនុស្សអត់ប្រយោជន៍ទៀតហើយអឺល្អហើយដាក់កូនប្រុសចាប់ពីពេលនោះមកប្រុសព្រានរបស់យើងក៏បានកែខ្លួនធ្វើជាមនុស្សថ្មីលែងអត់ប្រយោជន៍ដូចមុនទៀតហើយហើយឋានក៏បានឡើងធ្វើជាប្រធានក្រុមហ៊ុនបន្តពីឪពុករបស់គេដោយមានការជ្រោមជ្រែងពីដើមពេលទទួលបានដំណឹងថាឋានជាឡើងវិញនោះស្រាប់តែស្រីស្នែរបស់ឋានក៏ទៅរកឋានភ្លាមបងឋានបងឋានអូនពិតជាអ្នកបងខ្លាំងណាស់សំណប់ចិត្តអូនតើបងមានអ្នកអូនដែរទេអេអេម៉ានាងមកបានយ៉ាងម៉េចហ្នឹងក៏ព្រោះតែអូននឹងអ្នកបងពេកបានជាអូនខំស្កាត់មករកបងតែម្ដងពេលនោះលោកកាកដាក៏បានទៅលេងដើរផងដែរសួស្ដីនាងដៅបាត់មុខនាងយូរហើយនាងសុខសប្បាយជាទេចាខ្ញុំសុខសប្បាយទេចុះលោកកកដាមកទីនេះមានការអ្វីដែរអូខ្ញុំមានរឿងខ្លះចង់ប្រាប់ចុះពេលនេះអ្នកនាងមានពេលទំនេរដែរទេពេលនោះដោយសារតែដៅមិនចង់ធ្វើជាឆ្អឹងទៅតឹងកនាងក៏បានចេញទៅក្រៅជាមួយលោកកកដាបាត់ទៅទុកឲ្យឋាននឹងអេម៉ានៅតែពីរនាក់អូបានតាលោកកកដាអញ្ចឹងខ្ញុំគិតថាយើងទៅនិយាយគ្នានៅខាងក្រៅវិញទៅល្អជាងអូខេណានាងយ៉ាងម៉េចទៅហើយបងឋានអូនសួរមិនបានឆ្លើយនឹងអូនសោះបានហើយអេម៉ានាងមិនបាច់និយាយដូចគ្មានរឿងអីកើតឡើងនោះទេថ្ងៃនោះថ្ងៃដែលខ្ញុំពិការជើងពេលនោះអ្នកនាងនិយាយរកលេសរត់ចោលខ្ញុំបាត់
ហើយចុះពេលនេះអ្នកនាងត្រឡប់មកវិញធ្វើអីឲ្យអូនសុំទោសបងផងណាបងសំឡាញ់ពេលនេះអូនដឹងខុសហើយមួយរយៈពេលនេះអូននៅឆ្ងាយពីបងតើបអូនដឹងថាអូនមិនអាចរស់ដោយគ្មានបងបានទេបងសំឡាញ់អភ័យទោសឲ្យអូនផងណាពួកយើងអាចចាប់ផ្ដើមជាមួយគ្នាម្ដងទៀតបានទេបានហើយអីម៉ាពេលនេះខ្ញុំលែងអីហើយខ្ញុំមិនមែនជាមនុស្សពិការទៀតទេតើបនាងនេះមករកខ្ញុំវិញនោះហើយនិយាយពាក្យទាំងនេះដាក់ខ្ញុំចាប់ពីពេលនេះទៅយើងគ្មានអ្វីត្រូវពាក់ព័ន្ធជាមួយគ្នាទៀតទេអេឡូកមិនបាននិយាយគ្មានរឿងអីចុះលោកបានខ្លួនប្រាណខ្ញុំនោះអ្នកណាជាអ្នកទទួលខុសត្រូវរឿងនេះឲ្យខ្ញុំសុំទោសនាងផងតិចចុះខ្ញុំនឹងផ្ដល់ថវិកាទៅអ្នកនាងមួយចំនួនដើម្បីប៉ះប៉ូវ